មនុស្សគឺវិញ្ញាណសិលធម៌ខ្ពស់ជាងគេបំផុតរបស់វិញ្ញាណគឺមโนសុចរិតអាហ្នឹងហើយសិលធម៌របស់វិញ្ញាណមโนសុចរិតក្មួយលើពាក្យសុចរិតដែរសុចរិតហ្នឹងគឺស្មោះត្រង់ដើម្បីស្មោះត្រង់បានលុះត្រាតែវិញ្ញាណហ្នឹងជាវិញ្ញាណអត់មានអារម្មណ៍ជាសត្វបានស្មោះត្រង់តែមានអារម្មណ៍សត្វហើយអត់មានស្មោះត្រង់ទេហើយអត់ស្មោះត្រង់ហើយភ្លើចេញចេញភ្លើមកអត់មានទង្វើរបស់មโนទុច្ចរិតណា របស់វិញ្ញាណដែលវង្វេងតែខ្លួនឯងជាសត្វឯណាអត់មានមโนសុចរិតអត់មានរឿងភ្លឺស្វាងកើតទេវាភ្លើត្មងទៅណាសិលធម៌របស់វិញ្ញាណគឺមโนសុចរិតហ្នឹងហើយមโนសុចរិតហ្នឹងគឺស្អីគឺគិតដែលស្មោះត្រង់ឃើញគិតដែរគិតដែលស្មោះត្រង់មโนសុចរិតឧទាហរណ៍ពូនិយាយថាហែងធ្វើអញ្ចឹងហែងធ្វើអញ្ចឹងឲ្យគេគោរពហែងកើតដែរហែងហែងធ្វើអញ្ចឹងឲ្យគេគោរពហែងកើតដែរហែងធ្វើមេដឹកនាំគេហែងធ្វើអ្នកដឹកនាំគេហែងធ្វើអ្នកដឹកនាំកូនដឹកនាំប្រពន្ធដឹកនាំប្តីដឹកនាំគ្រួសារហើយឲ្យគេគោរពហែងកើតដែរដល់លឺពូនិយាយអញ្ចឹងក្មួយឯងចាប់ដើមធ្វើល្អប៉ុន្តែក្នុងអារម្មណ៍ដួចទៅរកគេគោរពហ្នឹងធ្វើអញ្ចឹងគេមិនគោរពទេធ្វើអញ្ចេះបានគេគោរពអាអញ្ចឹងអញ្ចឹងអត់សុចរិតទៀងត្រង់ក្នុងអារម្មណ៍មានខ្លួនជាសត្វអារម្មណ៍សត្វអត់សម្គាល់មើលខ្លួនឯងមើលអារម្មណ៍សត្វវាចង់បានគេគោរពនោះយល់ទេវាពិតណាស់ហើយធ្វើអញ្ចឹងគេមិនគោរពទេវាពិតណាស់វាអញ្ចឹងហើយធ្វើអញ្ចឹងគេមិនគោរពបានកើតតែហើយកែខ្លួនហ្នឹងដើម្បីឲ្យបានគេគោរពអត់មโนសុចរិតទេអត់ទេមានអារម្មណ៍ជាសត្វមានអារម្មណ៍ខ្លួនឯងជាសត្វមានអារម្មណ៍មានខ្លួនជាសត្វយល់ទេធ្វើអញ្ចឹងដើម្បីឲ្យបានគេគោរពតើយល់ទេមិនខ្លួនឯងស្មោះត្រង់ក្នុងការធ្វើអញ្ចឹងទេណាយល់ទេអានោះឲ្យមโนទុច្ចរិតទៅក៏ប៉ុណ្ណឹងក៏មិនបានផងទុច្ចរិតយល់ទេកែខ្លួនកែខ្លួន គឺមកពីយើងយល់ឃើញថាធ្វើអញ្ចឹងវាខុសហើយធ្វើអញ្ចឹងគេមិនគ្រប់ហែងទេប៉ុន្តែមិនមែនហែងធ្វើអញ្ចេះដើម្បីឲ្យគេគ្រប់ហែងហ្នឹងសុចរិតទៀងត្រង់ទេអត់ត្រូវទេយល់ទេហើយហើយកែអញ្ចឹងចេញគឺដើម្បីពួកអញមើលឃើញថាអញចង់វាខុសតើហេអញមិនចង់ឲ្យគេគោរពទេណាប៉ុន្តែហែងទាត់តែចុងមិនគេគោរពយល់ទេប៉ុន្តែបើហែងទៅបតងប្រទៀមអាគេចង់ឲ្យគេគោរពហ្នឹងហែងគិតមើលមានខ្លួនទេមានខ្លួនជាសត្វដែរគិតមើលមានខ្លួនជាសត្វដែរចេញអាភ្លើមកភ្លាមយល់ទេតាមមានខ្លួនជាសត្វហើយកុំរមโนសុចរិតវាគ្មានទេអត់មានសិលទេយល់ទេអញ្ចឹងបានវាធ្លាក់រួងងាយណាស់នោះទៅសួរទូទូនោះហើយจะមើលទឹកលិចលើកមកទៅសល់ម៉ានសល់តែសត្វមានសិលនឹងឯងចាំមើលពូអត់អាចជួយឯងបានទេពូជួយឯងបានត្រឹមតែបញ្យលនឹងទេដល់ពេលរឿងអត្តហេអត្តនោនិថោហ្នឹងគិតឲ្យបានផ្លូវអារម្មណ៍ត្រូវឲ្យមានមโนសុចរិតហ្នឹងគឺខ្លួនឯងយល់ទេពូអត់អាចជួយខ្លួនឯងបានទេយល់ទេពូមានកម្មមូទុករបស់ពូដែរពូត្រូវធ្វើដោយមโนសុចរិតដែរមโนសុចរិតគឺមានន័យថាវិញ្ញាណប្រើទ្វាខួរយល់ទេវិញ្ញាណប្រើទ្វាខួរមិនវិញ្ញាណប្រើទ្វាទាំង5ទេវិញ្ញាណប្រើទ្វាទាំង5ហើយវិញ្ញាណដឹងដឹងភាសាតាមទ្វាទាំង5ជាអារម្មណ៍ហើយយកទៅគិតបានមโนមកពីណាបានមโนសុចរិតណាវិញ្ញាណត្រូវគិតទ្វាខួរបើវិញ្ញាណមិនឡាញ់ដឹងទ្វានេះហើយណាមានបានដឹងខួរណាយល់ទេវាដឹងជាអារម្មណ៍នឹងទ្វាណាហើយឡើងទៅគិតមានបានវិញ្ញាណណាគិតគិតឃើញទេគឺអារម្មណ៍គិតតាអារម្មណ៍គិតមានខ្លួនជាសត្វអី ហើយធ្វើអញ្ចឹងគេមិនគោរពហែងទេវាគិតធ្វើអញ្ចឹងបានគេគោរពធ្វើអញ្ចឹងបានគេគោរពមានខ្លួនទេមានខ្លួនជាសត្វហ្នឹងយល់ទេហ្គេមគិតហេតុផលរបស់វិញ្ញាណអានោះហ្គេមគិតហេតុផលរបស់អារម្មណ៍សត្វយល់ទេហើយសម្គាល់ក្នុងខ្លួនឯងមើលថាហើយមានអារម្មណ៍ជាសត្វអត់តាអារម្មណ៍ជាសត្វហើយវាគ្មានស្មោះត្រង់ទេវាគ្មានមโนសច្ចរិតទេយល់ទេបញ្ញាក៏អត់មានគិតហេតុផលអត់ចេញយល់ទេបញ្ញាក៏អត់មានហើយមើលរឿងភ្លើហើយដាក់បាត់លោកចង់បានបនហើយឃើញរឿងភ្លើហើយដាក់បាត់លោកចង់បានបនមិនអានេះបើហើយបើហើយបើហើយគិតហេតុផលបើហើយគិតតែហេតុផលមនុស្សល្អមិនឲ្យស៊ីនៅអត់ល្អឲ្យស៊ីទេយល់ទេត្រូវរមងគិតទៅដល់ហើយចង់បានបនភ្លាមមនុស្សឈួតក៏ឲ្យឲ្យស៊ីដែរតែឡប់ភ្លាមចេញអាឡប់មកភ្លាមយល់ទេពេលបនពេលទៀនភ្ជុំមកទៅអស់ញ័រចេញភ្លើមកភ្លាមតាំងយកបាយទៅចាក់ច្រាស់ពេញវត្តដល់ពេលអត់ភ្ជុំហ្នឹងលោកអត់ឲ្យច្រាស់អញ្ចឹងចេញភ្លើមកភ្លាមឲ្យតែមានអារម្មណ៍សัตว์ចេញភ្លើមកភ្លាមយល់ទេថាចេញភ្លើមកសັບគ្រប់បែបយ៉ាងតងធ្វើអញ្ចឹងចង់បានបនធ្វើអញ្ចឹងចង់បានបនអាក្រក់ក៏អាក្រក់មិនធ្វើដើម្បីគេផងធ្វើដើម្បីខ្លួនឯងយល់ទេហើយខ្លួនឯងវាមានអត់អត់មានទេអញ្ចឹងបានរស់នៅជារបស់មួយដែលមានវិញ្ញាណបានត្រូវរស់នៅជាអារម្មណ៍សัตว์អត់បានទេយល់ទេហើយអ្នកអត់មានអារម្មណ៍សัตว์គ្រប់ពេលហ្នឹងមានតែព្រមរសាលោកហើយនឹងពពុទ្ធទេវិសុទ្ធគុណហើយអវិជូខៈចូលខ្លួនម្ដងម្ដងយល់ទេប៉ុន្តែហើយស្ដាប់ធម៌យល់ហើយពលអរិយសច្ចៈទី1ត្រូវហើយវាមិនវិញម្ដងម្ដងវាមកវិញបានប៉ុន្តែអ្នកអត់យល់ធម៌អត់មានហ្មងអត់មានហ្មងជាពិសេសគឺពួកអឺរ៉ុបតែថាពួកអឺរ៉ុបមានសិលអត់សិលហ្មងមានអារម្មណ៍សត្វឲ្យមានសិលហ្មងយល់ទេមិនស្លាប់ត្រីមិនស្លាប់នេះមិនស្លាប់នោះនឹងសត្វតែសិលរបស់អាអត់សិលទេសិលរបស់អាអត់សិលយល់ទេបើមានអារម្មណ៍ជាសត្វហើយនោះហើយសិលរបស់សត្វនោះយល់ទេអត់ហ៊ានស្លាប់មូសអត់ហ៊ានស្លាប់គោអត់ហ៊ានស្លាប់ក្របីអញ្ចឹងយល់ទេសិលរបស់អាអត់សិលសិលវាអញ្ចឹងយល់ទេសិលរបស់វិញ្ញាណយើងគឺជាវិញ្ញាណណាសិលរបស់វិញ្ញាណគឺមโนសច្ចរិតយល់ទេសិលរបស់សត្វវាមានអារម្មណ៍ថាវាជាសត្វហើយបានវាអត់ស្លាប់គោអត់ស្លាប់ក្របីស្លាប់អីចឹងគ្រាន់តែអាត្មានិយមមួយហ្នឹងសងំសុកហ្នឹងមានសិលមកវិញណាយល់ទេអញសប្ងៃមិនមែនសប្ងៃទេអញតាំងពីអញចេញធ្វើនយោបាយមកបើសិនណាជាអញគិតប្រយោជន៍ផ្ទាល់ខ្លួនណាអញអត់ធ្វើនយោបាយទេក្មួយធ្វើនយោបាយវាបានមកវិញណាបើសម្រាប់ខ្លួនអញតិចណាតិចណាប៉ុន្តែប្រឈមនឹងគ្រោះថ្នាក់ធំណាហើយតស៊ូក្នុងអំណាចមកផ្ដុំណាជាប់គុកណាបានប្រយោជន៍មកខ្លួនឯងវិញតិចណាយល់ទេហើយកុំយកអារម្មណ៍ហែងជាសត្វនោះមកថ្លឹងអញថាចង់បានមុខមាត់បនចង់បានកិត្តិយសចង់ធ្វើនាយករដ្ឋមន្ត្រីចង់ធ្វើអីចង់ហែងហែងកុំយកអារម្មណ៍សត្វហ្នឹងមកថ្លឹងអញអញគ្មានអារម្មណ៍នោះទេអញមានតែអារម្មណ៍របស់វិញ្ញាណទេវិញ្ញាណធ្វើរឿងអីមួយចង់គិតទៅរកអានោះហ្មងធ្វើនយោបាយគិតរឿងនយោបាយនោះហ្មងអញ្ចឹងមិនអញប្រើពាក្យថាតារឿងនិយាយពីគុណធម៌ហើយនិយាយនិយាយដល់គុណធម៌ហើយឈប់និយាយពីយុត្តិធម៌ដើម្បីខ្លួនឯងទៅយុត្តិធម៌យុត្តិធម៌មិនអញគិតមើលពិបាកជាងគេបានស៊ីតិចជាងគេយល់ទេដូចសមិចថ្ងៃពិបាកជាងគេប៉ុន្តែ បានមកវិញជាប្រយោជន៍របស់គេទាំងអស់តែនិយាយពីគុណធម៌ហើយកុំនិយាយពីយុត្តិធម៌ដើម្បីខ្លួនយល់ទេបើអញចង់បានយុត្តិធម៌ហីស៊ីទាំងអស់គ្នាដល់ពេលអញប្រឹងប្រឹងចង់ងាប់តែឯងដល់ពេលបានមកវិញស៊ីទាំងអស់គ្នាហើយហែងមានកូនមានចៅផងស៊ីច្រើនណាអញរកយុត្តិធម៌អញ្ចឹងធ្វើមិនកើតតើតាអ្នកមានរក្សាខ្សត់នោះឯងអាកូនតិចនោះឯងវាជួយអាកូនច្រើននោះឯងបើទុកអាកូនច្រើនងើបខ្លួនឯងមិនងើបកើតបើកូនច្រើននឹងអីនោះអ្នកមានរក្សាខ្សត់មិនត្រូវយល់ទេអញ្ចឹងបើគិតពីរឿងគុណធម៌ហើយឈប់គិតពីរឿងយុត្តិធម៌ដើម្បីខ្លួនឯងយល់ទេមโนសុចរិតបានគិតឃើញអញ្ចឹងណាមโนទុច្ចរិតគិតមិនឃើញទេដោយពូនិយាយមិញអញ្ចឹងថាហែងធ្វើអញ្ចឹងគេមិនគោរពហែងទេធ្វើរបៀបថោកទាបអញ្ចឹងគេគោរពហែងមិនកើតយល់ទេដល់ពេលហែងលឺតពូថាអញ្ចឹងហែងប្រឹងទៅធ្វើល្អដើម្បីឲ្យគេគោរពហែងណាមិញធ្វើមិញគេមិនគោរពនោះធ្វើអញ្ចេះបានគេគោរពទៅក្នុងអារម្មណ៍សត្វទៀតណាមានមโนសុចរិតដែរតទេទៀតនរកទៀតយល់ទេដោយតាប៉ិនសែមគាត់ថាអ្នកធំចេះដាក់ខ្លួនបានគេគោរពអញ្ចឹងអញ្ចឹងដាក់ខ្លួនទៅដាក់ទាំងខ្លួនទៅចាំមើលគេគោរពហើយតាណាមិនគោរពភ្នែកសភ្នែកខ្មៅក៏ទុយភ្នែកដើមភ្នែកមើលយើងតាប៉ិនសែមគាត់ដើរទៅធ្វើសាមញ្ញឲ្យគេគោរពមានអារម្មណ៍មានខ្លួនជាសត្វមានខ្លួនណាហើយមើលក្នុងអារម្មណ៍មានខ្លួនណាយល់ទេអារម្មណ៍របស់វិញ្ញាណមានខ្លួនជាសត្វមកពីណាយល់ទេអត់មានខ្លួនជាសត្វទេក្នុងអារម្មណ៍មិនអត់មានខ្លួននេះទេណាមិនអត់មានខ្លួននេះទេរស់នៅត្រូវមានខ្លួនខាងក្រៅនេះជាសត្វហើយយល់ទេប៉ុន្តែក្នុងអារម្មណ៍យល់ទេរស់ជារបស់មួយមានខ្លួនជាសត្វរបស់មួយដែលមានវិញ្ញាណយល់ទេរស់នៅជាសត្វក្នុងអារម្មណ៍ជាសត្វខុសរាល់ថ្ងៃពេញពេញជាពិសេសគឺពួកអ្នកមកពីស្រុកក្រៅគេថាគេមានសិលធម៌ឆ្លងសិលធម៌មកពីពួកអារម្មណ៍ហ្នឹងសត្វអញហ្នឹងយល់ទេសត្វតែមានខ្លួនជាសត្វហ្នឹងមានសិលធម៌ពីណាចាំមើលហើយចាំមើលទឹកលិចមកងាប់អលីងចាំមើលលីងវានឹកឃើញទឹកអត់លិចអើបើទឹកបើពិភពលោកណាពិភពលោកពិតណាអាហ្នឹងអត់លិចមែនប៉ុន្តែពិភពលោកជាហ្គេមទេណាជាវគ្គនៃហ្គេមទេណាហើយចាំមើលមិនលិចយល់ទេបើពិភពលោកពិតអាហ្នឹងមិនលិចទេយល់ទេពិតហ្នឹងយ៉ាងម៉េចហ៎ពិតដូចហែងនៅផ្ទះចឹងហែងនៅផ្ទះហែងមិនពិតយល់ទេពិតដល់ពេលហែងទៅលេងកុននោះគិតពិតហ៎ហែងកំពុងលេងកុននោះពិតហ៎យល់ទេប៉ិនមានហែងណាមានយល់ទេនៅផ្ទះក៏មានហែងទៅលេងកុនក៏ហែងយល់ទេប៉ុន្តែអាកុនហ្នឹងពិតហ៎យល់ទេអាពណ៌ត្រូវនេះមានហើយមិនអត់យល់ទេសមតិសច្ចៈហើយយល់ទេប៉ុន្តែការពិតវាគឺហ្គេមទេយល់ទេអញ្ចឹងបើហ្គេមឯងវាមានវគ្គវាអានេះគិតឲ្យដឹងខុសត្រូវមើលមានវគ្គវាណាដល់និយមកាលវាត្រូវលិចដល់ម៉ោងវាពេលវាភ្លឹបហើយច្បាស់មកអញ្ចឹងចាំពីឪបើមកអញ្ចឹងហើយច្បាស់អញ្ចឹងថាពិភពលោកដែលហែងពាល់ទៅតាមទិសទាំង5ដែលហែងច្រឡំថាពិតហ្នឹងណាថាធម្មជាតិហ្នឹងពិតហ្នឹងណាថាមិនពិតទេវាជាវគ្គនៃហ្គេមហ្គេមគេទេហ្គេមគិតហេតុផលរបស់វិញ្ញាណទេគេធ្វើយើងទេពាល់ត្រូវនឹងវាពិតទៅហើយអញក៏ពាល់ត្រូវដែរណាហើយក៏ពាល់ត្រូវដែរណាប៉ុន្តែហែងលេងកុនណាហែងគិតមើលហែងនៅផ្ទះពិតហែងក្នុងអារម្មណ៍ថាថាហែងដូចនៅផ្ទះអញ្ចឹងមិនទេហែងដូចលេងកុនអញ្ចឹងណាយល់ទេហែងលេងទៅហ្នឹងវិញ្ញាណពាល់ត្រូវតាមទ្វារទាំង5លេងជាមួយវិញ្ញាណគិតទ្វារខួរយល់ទេអាពាល់ទៅតាមទ្វារទាំង5ដឹកមកលោកីពិតងាប់យល់ទេវិញ្ញាណគិតទ្វារខួរទៅដឹងថាលោកីហ្នឹងជាហ្គេមទេអាណាប្រកាសយើងទេរស់នៅជារបស់មួយដែលមានវិញ្ញាណវិញ្ញាណទុកគិតហេតុផលរកអារម្មណ៍យល់ត្រូវឃើញវិញ្ញាណប្រើទ្វារខួរវិញ្ញាណទុកគិតហេតុផលហើយហើយរាល់ថ្ងៃ គឺអារម្មណ៍ទុកគិតហេតុផលអារម្មណ៍គិតហេតុផលវិញ្ញាណគិតហេតុផលបានដឹងជាអារម្មណ៍យល់យល់ទេដឹងជាអារម្មណ៍យល់មិនត្រូវហើយអារម្មណ៍ពណ៌ត្រូវពណ៌ត្រូវនៅនឹងទ្វារយល់ទេហើយដឹងជាអារម្មណ៍វិញ្ញាណដឹងជាអារម្មណ៍នៅនឹងហ្នឹងថាលោកីពិតហ្នឹងយល់ទេគិតហេតុផលមិនបានចាញ់ហ្គេមហ่ะហើយផ្លូវអារម្មណ៍វាគឺផ្លូវអារម្មណ៍តណ្ហាតណ្ហាមានន័យថាម៉េចមានន័យថាអារម្មណ៍ហ្នឹងវាស្មានតែលោកីហ្នឹងពិតវាស្រេកឃ្លានយល់ទេវាស្រេកឃ្លានលោកីនេះវាឃើញវាស្រេកឃ្លានយល់ទេចំណែកអញដូចអញអញអត់មានស្រេកឃ្លានទេគឺអញយកមកអញយកច្រើននឹងហែងផងអញមានលុយច្រើននឹងហែងណាអញយកច្រើនមកហ្នឹងគឺអញយកដោយអញគិតហេតុផលទៅត្រូវយកមកធ្វើការអញយកមកបានក្នុងអារម្មណ៍អញអត់តោងទៀមទេយល់ទេអត់មានតោងទៀមអីបន្តិចសោះបើសិនណាជាលុយនឹងវាលើសក្តីត្រូវការឲ្យអញនឹងយកទៅអីគាត់ចោលទៅដឹងខុសដឹងត្រូវដឹងថាខ្លួនឯងជាវិញ្ញាណវិញ្ញាណស៊ីអីវិញ្ញាណស៊ីតែគិតឲ្យផលយល់ហ្នឹងហើយហើយបញ្ជូនកូនទៅសាលាឲ្យគិតមើលហើយហើយបញ្ជូនកូនទៅសាលាទៅធ្វើអីទៅរៀនរៀនអារម្មណ៍ពលត្រូវហ្នឹងច្រឡំថាសបកជាខ្លួនណាកូនហែងមិនងាប់ឲ្យកើតមកវិញទេណាមិនងាប់ឲ្យសូនណាទៅទៅហ្មងហើយធ្វើបាបកូនណាហើយធ្វើបាបកូនណាហើយគិតមើលកន្លងផុតពីហែងទៅដឹងវាទៅវិលវល់ក្នុងវិវត្តសង្សារយ៉ាងណាទេឥឡូវហែងអញអញឧទាហរណ៍ឲ្យហែងស្ដាប់កាលមុននោះហែងឆាប់ភ្លេចម៉េះអញឧទាហរណ៍ថាតានឹងគាត់នៅក្បែរផ្ទះយើងនៅសៀមរាបហ្នឹងហើយគាត់ជិះជិះម៉ូតូជិះឡានទៅជិះកង់នេះទៅទៅកំពង់សោមដល់ទៅម៉ូតូដួលម៉ូតូដួលទៅឃើញក្បាលទៅឃើញក្បាលភ្លេចអស់លីងភ្លេចអស់លីងគាត់ទៅជាមនុស្សថ្មីសម្រាប់គាត់ណាគឺអតីតកាលរបស់គាត់ទៅទេគាត់អត់ចង់ចងចាំទេយល់ទេប៉ុន្តែហែងអ្នកគិតដឹងងហែងនឹកឃើញថាអូយបើអញដូចតានឹងវិញងាប់ចោលទៅអញងាប់ចោលទៅអញយល់ទេអញងាប់ចោលទៅព្រោះអញភ្ញាក់ដឹងខ្លួនមកវិញហើយអញលែងអញលែងស្គាល់កូនស្គាល់អីហើយទៅរៀបការជាមួយអ្នកថ្មីហើយដល់ពេលយើងពិបាកចិត្តពេកយើងទៅនិយាយមួយតានោះណាថាតាតាតាឯងផ្ទះនៅសៀមរាបអើយអញខ្វល់ទេអញមិនដឹងផងអាមិនដឹងថ្ងៃចឹងអញមិនដឹងមកពីណាទៅណាអញមិនខ្វល់ទេប៉ុន្តែយើងគិតដឹងខ្វល់ខ្វល់នេះគិតមើលយល់ទេយើងគិតដឹងនេះដឹងដំណើរវិលវល់ក្នុងវិវត្តសង្សារយល់ទេហ្គេមគេនេះណាហ្គេមល្អជាងណាមិនកលុញឆឹកកើតទៅហើយងាប់ទៅវិញចប់តំណឹងទេមិនកលុញឆឹកអញ្ចឹងទេអញកោតតែកលុញឆឹកអញ្ចឹងហើយជីវិតរស់នៅត្រូវមានគោលដៅជីវិតគោលដៅម៉ែងអីមិនដឹងដឹងស្អីផងយល់ទេជីវិតមិនអញ្ចឹងទេណកំណើតការកកើតនៃវិញ្ញាណតាំងពីតាំងពីវិញ្ញាណមកតាំងពីសត្វល្អិតល្អោទូតាចមកគោលដៅរបស់របស់ហ្គេមគេហ្នឹងគេបង្កើតកលាបវិលមកហ្នឹងកើតវិញ្ញាណមកមកលេងហ្គេមដោះកងទុកយល់ទេដូច្នេះបេសកកម្មរបស់យើងនៅក្នុងហ្គេមហ្នឹងគឺដើម្បីដោះកងទុកគឺដឹងត្រឹមទៅហ៎អញ្ចឹងយើងដោះកងទុកដោះកងទុកហ្នឹងគឺដោះពីវិញ្ញាណថ្នាក់ពណ៌ត្រូវផ្លូវអារម្មណ៍តណ្ហាពណ៌ត្រូវអារម្មណ៍ពណ៌ត្រូវមកអារម្មណ៍គិតយល់អារម្មណ៍គិតយល់តើវិញ្ញាណគិតហើយវិញ្ញាណគិតអាម៉េចបើហែងកំណើតនៃការដឹងរបស់វិញ្ញាណជាអារម្មណ៍នឹងទ្វានេះបើហែងមិនជួបពុទ្ធទេហែងធ្វើម៉េចជួបពុទ្ធក៏ដោយបើហែងគ្មានមโนសុចរិតហែងស្ដាប់ដោយមិនស្មោះត្រង់ទេអត់បានយកពាក្យពុទ្ធហ្នឹងទៅគិតទេស្ដាប់ឮទៅជាហើយបដិសេធចោលដល់ថ្ងៃបដិសេធចោលថាអញមិនថាអញឡប់យ៉ាងហើយគិតមើលអញឡប់មែនអត់វាមិនខ្វល់ទេវាមិនខ្វល់ទោះវាសัตว์អើវាសัตว์អីនោះយល់ទេសัตว์មានទេសัตว์អត់មានទេមានតែវិញ្ញាណច្រឡំថាសัตว์យល់ទេវាច្រឡំមួយឆើនោះអាច្រឡំមួយឆើនោះធ្លាក់លងមួយហើយយល់ទេហែង ផឹកថ្នាំពុលណាពេលដែលហែងពុលណាហែងប្រាប់ថាណែពេលខ្ញុំពុលណាជួយខ្ញុំផងយល់ទេព្រោះហែងពុលហែងពិបាកយល់ទេដល់ពេលវិញ្ញាណវាធ្លាក់ចូលលងតណ្ហានេះវាស្រួលឯងទៅហូរនិយាយមួយវាអូខឹងឯងមុខមុខមកឲ្យក្រោយមើលទេបើវាមិនវិញទេនោះយល់ទេថាបើវាមានសัตว์ដូចវាថាមែននោះយកទៅយកទៅហើយអត់សិលធម៌ក៏អត់ទៅយកទៅរាល់ថ្ងៃវាគ្មានគិតអីវាអត់សិលធម៌ហ្មងថាវាអត់សិលធម៌ក៏អត់ទៅអត់មានសัตว์ហើយយកទៅយល់ទេបើវាអត់មានតែវិញ្ញាណយល់ទេវិញ្ញាណច្រឡំថាសัตว์នោះអញប្អូនអញក្មួយអញអីអញថាទាំងអស់អញមើលរូបភាពវាទៅអាណិតវាអាណិតសំណោះវាវាថាវាចេះនោះវាគ្រាន់បាននោះរកទៅលុយជ្រក់កាពះខ្លួនឯងបាក់ផងហើយអញរកលុយមកចាយមនុស្សមកចេះតិចអញឆ្លាតជាងវាឆ្ងាយយល់ទេអញរៀនក៏ប្រកែទៀតរូបក៏ស្អាតទៀតគេទៅយោអាក្នុងសង្គមដែលគេឲ្យនោះអញមានទៀតបើអញចូលគណៈបកប្រជាជនណាគណៈបកប្រជាជនគេយកអញយកហែងទេហើយគិតមើលលុយក៏អញមានយល់ទេឆ្លាតក៏ឆ្លាតគេទៅយួរក្នុងសង្គមហ្នឹងអញគ្រាន់បើជាងហែងប៉ុណ្ណឹងហើយក៏នៅតែអញនិយាយទៅហែងមិនភ្ញាក់វាវាល្ងងល្ងងយ៉ាងហ្នឹងអញថាល្ងងបានល្ងងមែនអត់រាល់ថ្ងៃខំប្រឹងសោចខំប្រឹងអីនឹងធ្វើទេធ្វើរឹងមាំមកបើក្នុងចិត្តឯកោចងាប់ហ្នឹងយល់ទេព្រោះអារម្មណ៍តណ្ហាណាក្មួយគ្មានស្កប់ស្កល់ទេគ្មានទេតណ្ហាអត់បានស៊ីទេណាវិញ្ញាណអត់បានស៊ីទេណាវិញ្ញាណស៊ីភាសាហ្នឹងតណ្ហាភាសាវាខាំងសាលាយតនៈវិញ្ញាណនៅមឈៀងហើយស៊ីភាសារងថ្ងៃទៅយល់ទេវាមានតែអារម្មណ៍គិតយល់មួយទេអារម្មណ៍គិតយល់វិញ្ញាណប្រើទ្វាមโนមិនមិនមិនប្រើសាច់ខួរទេប្រើទ្វាមโนមិនសាច់ខួរថ្នាក់ពណ៌ត្រូវទេយល់ទេវិញ្ញាណប្រើទ្វាមโนគិតហេតុផលបានសញ្ញាយល់សញ្ញាយល់នៅប៉ះនឹងវិញ្ញាណប៉ះនឹងវិញ្ញាណហ្នឹងបានកក់ក្ដៅគិតយល់ពីចិត្តគេទៅចំពោះយើងគេលះបង់ដើម្បីយើងកក់ក្ដៅហើយយើងទៅលះបង់ដើម្បីវាវាគ្មានដឹងអីទេលះបង់ឲ្យវាក៏វាមិនដឹងដែរវាមិនដឹងដល់ការគិតយល់ទេដល់ពេលចង់ចង់បានទៀតចង់បានទៀតចង់បានទៀតថៃបានចង់បានទៀតបើមិនដែលបានផងដូចហែងនោមនឹងថៃមិនចង់នោមទៀតបើយល់សពឃើញនោមតែបាននោមផងយល់នោមហើយចង់នោមទៀតនោមហើយចង់នោមទៀតតណ្ហាតណ្ហាគឺវង្វេងវិញ្ញាណវង្វេងថាខ្លួនឯងជាសត្វយល់យល់វង្វេងថាលោកីពិតលោកីអត់ពិតប៉ុណ្ណឹងវាយល់សពឃើញហ្នឹងហើយស៊ីរបស់ដែលវាយល់សពឃើញវាយល់សពឃើញណាបដូចអញ្ចឹងដូចមិនសូវត្រូវទៀតវាយល់សពឃើញនឹងក្រៅណានឹងក្រៅមានណាវាយល់សពឃើញអានេះមិនយល់វាយល់សពឃើញទៀតវាបង្កើតខ្លួនវាយល់ទេសាលាយណៈបង្កើតភាសាហើយវាចង់ស៊ីភាសាតាមស៊ីហ្នឹងហើយវាថាអញភ្លឺអញភ្លឺជាងវាហាហាអត់មានភ្លឺជាងឯងទេហែងជួយខ្លួនឯងឬមិនជួយអានឹងរឿងមកឯងទេអញដឹងធ្វើម៉េចទេអស់ហើយលទ្ធភាពហើយក្មួយអញផងអញឃើញវីដេអូវានោះអូគេបង្ហោះមកអើយអាចអញថាដឹងនិយាយថាម៉េចអញដឹងថាម៉េចឲ្យវាបើខ្លួនអញហ្នឹងអារឿងជូនវាទៅស្រុកក្រៅហ្នឹងអញតាមិនថាម៉េចឲ្យវាយល់ទេចង់ឲ្យបានក្មួយទៅហ៊ានអូស្ត្រាលីទៅអូអីនោះដល់ពេលឥឡូវបើកមើលវីដេអូឡើងសัตว์ចំតួអារម្មណ៍សัตว์អញឃើញអញអាសូអញយល់ពីវាទាំងអស់យល់ពីមនុស្សទាំងអស់អញយល់អញគិតដឹងគិតហេតុផលដឹងអញយល់តែវាគ្មានយល់ពីអញទេថាយល់ទៀតណែឆ្ងាយអត់ត្រង់ទៀតវាថាវាយល់ទៀតយល់មើលឲ្យយល់ឲ្យគិតរហតមួយចំណុចទៅរកឃើញតាថាហេតុអីបានអញថាទឹកលិចលោកហេតុអីហើយថាចំចិត្តអញមកហេតុអីបានថាអញភូតអញបោក អញសរសៃប្រសាទថាចំហ៎ថាគ្មានចំទេវាគិតថាអញ្ចេះវាគិតថាថាចំក៏ដោយមិនចំក៏ដោយវាអត់ខ្វល់វាអត់មានត្រូវការរស់នៅជាមួយនឹងអាដឹងនឹងទេអើអានោះឯងអារម្មណ៍សត្វនោះធ្លាក់លងធ្លាក់លងតណ្ហានោះយល់ទេអារម្មណ៍សត្វនោះអារម្មណ៍សត្វវាមិនចាំបាច់រស់នៅឲ្យចង់ដឹងរឿងគេអីបើវិញ្ញាណវិញ្ញាណបានតែមួយនោះណាដឹងដល់គិតហេតុផលយល់តែមួយនោះណាហើយមកឲ្យគ្នាដឹងមិនគ្នារួមគិតនោះឯងយល់ទេហើយវាវាធ្លាក់អន្លង់ធ្លាក់អន្លង់ហើយធ្លាក់អន្លង់វិញឯនោះវាមានសត្វឯណាវាមានអារម្មណ៍ថាវាជាសត្វឯនោះយល់ទេដោយអញនិយាយមិនអញ្ចឹងវាមិនដឹងស្គាល់អារម្មណ៍សត្វផងហ្នឹងហើយមើលមើលអញប្រាប់ហែងថាហែងធ្វើអញ្ចឹងគ្មានអាណាគេគោរពហែងដល់ពេលវានឹកឃើញថាធ្វើអញ្ចេះវិញបានគេគោរពអានោះឯងអារម្មណ៍សត្វវាមិនស្គាល់អារម្មណ៍សត្វផងហ្នឹងយល់ទេអារម្មណ៍មានខ្លួនជាសត្វយល់ទេហើយវាធ្លាក់លងតណ្ហាហើយធ្លាក់លងតណ្ហាអង្គុយស្ដាប់ធម៌ស្លាប់ក្នុងផ្លូវអារម្មណ៍ខុសតណ្ហាហ្នឹងមិនស្រួលសោះចិត្តតែមិនស្រួលសោះទៅនៅកន្លែងវាវិញបានស្រួលស្រួលវិញហ្នឹងយល់ទេផ្លូវអារម្មណ៍ត្រូវតលតែហែងពាល់ទៅអរិយសច្ចៈទី1គិតឃើញគិតឃើញលោកីតទេដោះចំណោតកងទុករួចហើយលោកីតទេវាលោកីមានពោពីអញ្ចឹងអារម្មណ៍វាមកអង្គុយស្ដាប់ធម៌មិនអត់ស្រួលទេដល់អត់ស្រួលវាវាទៅផ្ទះវិញហើយព្រោះអារម្មណ៍វាអានៅផ្ទះវាមិនស្រួលប៉ុន្តែវាអត់អត់គិតដឹងណាអត់គិតដឹងថាចុះខេតអីបានគេអង្គុយស្ដាប់ហ្នឹងណាវាគិតឲ្យឃើញសិនទៅអារឿងវាទៅផ្ទះវិញស្រួលស្រួលហើយប៉ុន្តែគិតឲ្យយល់គេមើលគេឈួតអីគិតឲ្យយល់មើលហើយគ្មានបាច់គិតអីគេមិនរស់គិតទេគេរស់ស៊ីនោះវិញហ្នឹងធ្លាក់លងហ្នឹងដូចអញនិយាយមិនអញ្ចឹងណាបើហែងធ្លាក់លងស្អីក៏ដោយហែងវិញទៅហែងសិតតែប្រាប់គេថាពេលខ្ញុំវិញទៅជួយជួយដាស់ខ្ញុំផងដល់វិញចូលផ្លូវតណ្ហាចាំជួយដាស់តើឃើញគេមកស្អប់បងសប្បាយយល់ទេយ៉ាត់ហែងធ្លាក់ចូលលងនោះយល់ទេហើយគិតឲ្យយល់ហើយគិតឲ្យយល់ថាហេតុអីបានគេមកអង្គុយស្ដាប់នេះគេភ្លើអីយល់ទេគិតឲ្យយល់ទៅក្នុងតិចមើលអញចង់និយាយចង់និយាយទៅ LDP ទេអញមិននិយាយទៅប្រជាពលរដ្ឋទូទៅទេវាបានមកជាកូន LDP ទៅហើយស្ដាយវាវាគិតឲ្យយល់មើលកាលពីមុនវាថាដែរតើវាថាកុំអាអាកាត់ស្ដាប់សិនទៅវាថាអញ្ចឹងវាដាក់ឃោសនាឥឡូវប្រាប់វាវិញកុំកុំអាលអាកាត់ស្ដាប់សិនទៅវាអត់ស្ដាប់អូយបើបើវាដឹងណាបើវាដឹងណារត់ងាប់ហើយចាំមើលអញថាមិនខុសទេក្មួយមិនខុសទេពូចិត្តឈានហើយពិភពលោកនេះបើវាមែនតែនណាបើវាពិតដោយវាគិតនោះណាពិភពលោកនេះវាអត់មានទឹកលិចលោកស្អីទេអាឡោមយល់ទេប៉ុន្តែជាវគ្គនៃហ្គេមទេវាដល់ថ្ងៃទឹកលិចលោកណាងាប់យល់អត់ហើយមើលផែនដីមើលហើយដឹងណាតាមទ្វារទាំង5ណាហើយដឹងជាធាតយល់ទេបើវាជាធាតមែនវាធ្លាក់ទៅក្រោមហើយអានេះធ្ងន់ណាស់ផែនដីធំណាធ្ងន់ណាស់ហើយមិនក៏វិលណាប្រចាំងស្លាយទៅលើមេឃទៅស្លាយមានមានទងន់ណាយល់ទេប៉ុន្តែវិញ្ញាណវាដឹងថ្នាក់ពលត្រូវថាមានទងន់ធ្ងន់ធ្ងន់ធ្ងន់វាដឹងច្រឡំទៅយល់ទេអានេះអវិជ្ជមានអវិជ្ជមានបុកជាមួយអវិជ្ជមានខាងក្រៅអវិជ្ជមានបុកជាមួយអវិជ្ជមានតកៈអវិជ្ជមានប៉ះជាមួយអវិជ្ជមានវិជ្ជមានមានន័យថាត្រូវយល់ទេប៉ះបានយល់ទេប៉ុន្តែតាមពិតវាអវិជ្ជមានតាតទេឡាយល់ទេហើយហែងសំងៃឲ្យតម្លៃអតទេនឹងថាមានយល់ទេអូចង់បានអតទេហ្នឹងយល់ទេអតទេហ្នឹងណាហែងចង់បានណាលុះត្រាតែហែងមានមូលហេតុហែងអត់វែងហែងមានមូលហេតុត្រឹមត្រូវហែងមានហេតុផលត្រឹមត្រូវបើហែងចង់បានដោយហែងមានអារម្មណ៍ថាអា អាមានតម្លៃស្មើសូន្យហ្នឹងមានតម្លៃនៅក្នុងចិត្តហែងវាគិតថាមានតម្លៃអូចុះมันមានតម្លៃល្មិចហ่าធ្វើបន់ប្រាថ្នាជាតិក្រោយឲ្យបានអានឹងទៀតនោះដំបងដៃបំផុតគឺគិតឲ្យដឹងថាហែងជាស្អីសិនហែងជាសបកឬហែងជាវិញ្ញាណគិតឲ្យច្បាស់លាស់សិនបើហែងជាវិញ្ញាណទេទៅរកប្រយោជន៍ឲ្យវិញ្ញាណនោះប្រយោជន៍ឲ្យវិញ្ញាណមានស្ដាប់ធម៌ហ្នឹងខ្ទាស់មួយអញទៀតឡាគួយស្អាតមិនទាំងខ្ទាស់ទៀតឡាព្រោះវាផ្លូវអារម្មណ៍ខនោះយល់ទេផ្លូវអារម្មណ៍វាផ្លូវអារម្មណ៍ពលត្រូវយល់ទេពលត្រូវតាមទ្វាឡើងទៅគិតមានវិញ្ញាណណាគិតអារម្មណ៍ពលត្រូវគិតហ្នឹងយល់ទេអារម្មណ៍ពលត្រូវវាឧបាទានឧបាទានហើយឃើញក្នុងកងណាអវិជ្ជាបច្ចយាអវិជ្ជាកងទី1ណាអវិជ្ជាបច្ចយាអវិជ្ជាជាហេតុនាំឲ្យកើតសង្ខារសង្ខារជាហេតុនាំឲ្យកើតវិញ្ញាណវិញ្ញាណជាហេតុនាំឲ្យកើតសាលាយតនៈសាលាយតនៈនាំកើតនាំឲ្យកើតភាសានេះភាសារាល់ថ្ងៃនេះហើយមិននាំឲ្យកើតទេហើយភាសាមកពីក្រៅសាលាយតនៈសាលាយតនៈជាហេតុនាំឲ្យកើតភាសាយល់ទេក្នុងការអនុវត្តណាវាមកពីមុខអញ្ចឹងហើយឃើញមកអញ្ចឹងហើយអញក៏ឃើញដែរយល់ទេប៉ុន្តែក្នុងអារម្មណ៍យល់អារម្មណ៍យល់ហើយឃើញម៉ូតូមកពីមុខចេះយល់ទេប៉ុន្តែក្នុងអារម្មណ៍យល់ហើយម៉ូតូហ្នឹងទៅពីក្រោយតាដល់ពេលហើយដឹងថាម៉ូតូហ្នឹងទៅមិនទៅពីក្រោយមិញដល់ពេលអញ្ចឹងឃើញម៉ូតូមកពីមុខហើយមានភ្ញាក់ផ្អើលហ៎យល់ទេដល់ពេលវាអត់ដឹងថាម៉ូតូទៅពីខ្លួនវាទៅនេះវាឃើញថាម៉ូតូមកពីមុខអូយម៉ែម៉ែពីណាមកលេងផ្ទះយើងពីណាមកលេងផ្ទះយើងតាមពិតម៉ូតូទៅពីក្រោយទៅតើអញ្ចឹងបានឲ្យអារម្មណ៍យល់អ្នកទទួលភាសាយល់ទេទទួលម៉ូតូយល់ទេហើយវាអត់អញ្ចឹងផងវាភាសាមកប៉ះនឹងទ្វាវិញ្ញាណដឹងភាសាជាវេទនាវេទនាឲ្យតណ្ហាតណ្ហាកដាលផ្លូវណាកដាលផ្លូវកដាលផ្លូវរវាងអីកដាលកដាលរវាងអីមួយយល់ទេរវាងអីពីរហើយគឺនឹងកដាលកដាលកដាលផ្លូវរវាងអារម្មណ៍ពលត្រូវនឹងពលនៅនឹងទ្វាហើយឡើងទៅគិតនឹងខួរណាអើនៅកដាលផ្លូវហ្នឹងវាកើតតណ្ហាការអារម្មណ៍សត្វការអារម្មណ៍សត្វហើយបានទៅដល់ខួរឧបាទានឥឡូវឲ្យគិតថាឧបាទានស្អីគិតតែគិតណាឧបាទានតែទៅដល់ខួរគឺត្រូវតែប្រើពាក្យថាយល់យល់ហើយព្រោះការដឹងតាមទ្វាខួរគឺយល់មិនដឹងពលត្រូវទេដឹងយល់ប៉ុន្តែយល់ដល់អារម្មណ៍អីមើលអារម្មណ៍ពលត្រូវអារម្មណ៍ពលត្រូវត្រូវទទួលស្គាល់ថាវាមានទ្វាណាវាមិនមែនទៅតែអារម្មណ៍ពលត្រូវទេទៅទាំងទ្វាណាអញ្ចឹងទ្វានៅឈឺហើយអារម្មណ៍អារម្មណ៍យល់យល់ថានឹងជាខ្លួនអារម្មណ៍យល់ថានឹងជាខ្លួនអាក្តិចក៏ខ្លួនអារម្មណ៍យល់ក៏ខ្លួនអានឹងហើយខុសយល់ទេក្តិចទៅថាខ្លួនតែអារម្មណ៍យល់ថាមិនមែនខ្លួនទេអានោះមិនត្រូវយល់អត់ដោះឧបាទានថ្នាក់ថ្នាក់គិតឃើញក្តិចទៅវាឈឺប៉ុន្តែអយល់លែងហើយមុនដំបូងពលត្រូវក៏ពលត្រូវថាខ្លួនដល់ពេលយល់ក៏យល់ថានឹងខ្លួនងាប់ដល់ឧបាទានយើងដោះឧបាទានចេញដោះឧបាទានថ្នាក់យល់យល់អាពលត្រូវនៅតែពលត្រូវយល់ប៉ុន្តែអារម្មណ៍យល់យល់ខ្លួនណាអានឹងជាសាលាយតនទេផ្លូវអារម្មណ៍គិតយល់ចឹងអរិយសច្ចៈទី1នោះហើយសពូនហើយតិចថាខ្ញុំយល់ហើយប៉ុន្តែអត់សពូនផងឃើញភាសានៅចង់បានភូតគេបានភូតគេចង់បានប្រថាប់ត្រាពីគេមកបើខ្លួនឯងគិតយល់អារម្មណ៍អារម្មណ៍យើងអត់សម្ពូនចំពោះភាសាលោកកៃតទេយល់តទេតាហែងអញប្រាប់ហែងថាហែងពលទៅជាធាតបើផែនដីនេះជាធាតមែនណាក្មួយវាគ្មាននៅលើនឹងទេវាធ្លាក់ទៅក្រោមមកធ្លាក់វូវូទៅដល់ណាទេអាយល់ទេតាមអ្នកវិទ្យាសាស្ត្រគេបញ្យល់ថាមិនណាវាត្រូវាវាវារំអីស្មាអាអ្នកវិទ្យាសាស្ត្រឡំនោះយល់ទេរាល់ថ្ងៃហ្នឹងហែងហែងគិតថាពិភពលោកនេះជាប់គ្នាជាធាតធាតណាហែងស្គាល់ធាតណាធាតដូចហែងយកអេសកាកាយដីគេកាយផ្ទះគេណោះគេកាយ គេកាយត្រឹម100 200ម៉ែត្រណាគេកាយជ្រៅពេកឲ្យភ័យភ័យខ្លាចបាក់ដីទៅហែងណាជ្រៅទៅជ្រៅទៅប៉ុន្តែគេកាយនៅអាមេរិកនោះហើយនឹកឃើញអូមិនងាយដល់ផ្ទះអញទេហើយគិតអញ្ចឹងអានឹងជាប់គ្នាដែរប៉ុន្តែជាប់នេះជាធាតយល់ទេហើយដឹងជាធាតតាមទ្វាទាំង5ដឹងជាធាតប៉ុន្តែតាមពិតណាពិភពលោកនេះកើតពីកម្មតាកលាបៈនៅក្រោមក៏វត្តណែយើងនៅទឹកដីកដាលនេះកលាបៈនៅទឹកដីយើងណាយល់ទេដល់ពេលកលាបៈវល់ទៅភ្នែកយើងមើលទៅឃើញធាតទាំងអស់ចេះប៉ុន្តែក្នុងអារម្មណ៍ខួរក្បាលឡើងពិភពលោកកើតមកពីកម្មទេយល់ទេអញ្ចឹងអញឃើញទឹកលិចនៅអីអីកាលីហ្វ័រញ៉ាទៅនៅអាមេរិកនៅរុស្ស៊ីនៅអីចិត្តដល់ហែងហើយអានេះកលាបៈវាវល់មកទាញវឹបវឹបអាលីងហ្មងឈឹងយល់អត់ពូចិត្តដល់ភាំងកៈហើយអាលាយអាលាយកាយបានពូដឹងវាអាលាយហើយអញ្ចឹងបានពិភពលោកឥឡូវអ្នកវិទ្យាសាស្ត្រថាចុះស៊ីងហូលហ្នឹងតិចធ្លាក់ទៅនេះតិចធ្លាក់ទៅនោះហើយវាថាទឹកចំនួននេះខែប្រាំងអញ្ចឹងវាថាទឹកទៅលែងចូលក្នុងដីហើយគឺដីសង្អស់ឆ្អែតទឹកភ្លៀងមិនតិចលិចភ្លៀងមិនតិចលិចអញថាអឺឯងវាអត់ដឹងគិតវាអត់យល់ថាពិភពលោកកើតមកពីកម្មហើយជាហ្គេមទៀតយល់ទេជាហ្គេមហើយចង់ទៅទប់ពិភពលោកមិនអានោះឯងតើមានខ្លួនជាសត្វយល់ទេប៉ុន្តែយើងជាវិញ្ញាណតើមិនលេងហ្គេមដោះកងទុកតើហើយចង់ទប់វគ្គនៃហ្គេមគេម៉េចយល់ទេគិតធေါ်ឲ្យយល់ទៅចិត្តដល់វគ្គហ្គេមគេមកហើយបញ្ចប់ហ្គេមគេវគ្គទឹកលិចលោកហើយអឺអានន្តណានៅសល់មកម្លប់ពោអញដឹងឯណាទៅដល់